របៀបត្រៀមប្រឡងក្នុងរយៈពេលខ្លីជាការពិតណាស់ការប្រឡងគឺជាការវាស់ស្ទង់អំពីសមត្ថភាពនៃការចាប់យកចំណេះដឹងដែលអ្នកបានរៀនហើយលទ្ធផលល្អនៅក្នុងការប្រឡងតែងជាអ្វីដែលសិស្សគ្រប់រូបប្រាថ្នាចង់បានប្រសិនបើអ្នកបានត្រៀមខ្លួនក្នុងរយៈពេលច្រើនគួរសមមានន័យថាអ្នកបានត្រៀមខ្លួនរួចរាល់សម្រាប់ការប្រឡងខាងមុខនេះហើយប៉ុន្តែប្រសិនបើអ្នកមិនបានត្រៀមខ្លួនគ្រប់គ្រាន់នោះទេវីដេអូនេះនឹងជួយអ្នកបាននៅក្នុងវីដេអូនេះខ្ញុំនឹងប្រាប់អ្នកនៅ4កន្លឹះសម្រាប់ត្រៀមខ្លួនប្រឡងក្នុងរយៈពេលខ្លីគួរសមដែលអាចជួយឲ្យអ្នកទទួលបានលទ្ធផលល្អនៅក្នុងការប្រឡងខាងមុខនេះជំហានទី1អ្នកត្រូវរំលឹកមេរៀនរូបមន្តសំខាន់ៗដែលតាក់ទងនឹងការប្រឡងក្នុងចំណុចនេះទាមទារឲ្យអ្នកទាំងអស់គ្នាបានទៅរៀនទៀងទាត់សរសេរកត់ត្រាមេរៀនគ្រប់គ្រាន់និងតែងតែស្ដាប់គ្រូបញ្ជាក់គ្រប់ម៉ោងរៀនបន្ទាប់មកអ្នកទាំងអស់គ្នាអាចយកមេរៀនសង្ខេបដែលអ្នកបានកត់ត្រាទុកមកមើលឲ្យចាំដើម្បីឲ្យអ្នកទាំងអស់គ្នាមានមូលដ្ឋានគ្រឹះគ្រប់គ្រាន់ក្នុងការដោះស្រាយលំហាត់មុននិងក្រោយពេលប្រឡងចុះប្រសិនបើអ្នកទាំងអស់គ្នាមិនបានទៅរៀនទៀងទាត់នោះទេគួរធ្វើយ៉ាងណាវាគ្មានបញ្ហានោះទេអ្នកទាំងអស់គ្នាគ្រាន់តែព្យាយាមយកមេរៀនសង្ខេបរូបមន្តទ្រឹស្ដីនិយមន័យរួចយកមកទន្ទិញឲ្យចាំដោយការសូត្រឬសរសេរដើម្បីឲ្យចាំសម្រាប់អនុវត្តនៅជំហានបន្ទាប់ទៀតអ្នកទាំងអស់គ្នាត្រូវធ្វើឲ្យប្រកបថាអ្នកទាំងអស់គ្នាបានបំពេញចំណុចទី1នេះរួចហើយសូមចូលជំហានបន្ទាប់ទៀតជំហានទី2យកឯកសារចាស់ចាស់មករៀនធ្វើតាមការដែលយកឯកសារប្រឡងចាស់ចាស់មករៀនធ្វើតាមពិតជាមានសារៈសំខាន់ខ្លាំងណាស់សម្រាប់អ្នកទាំងអស់គ្នារាល់មុខវិជ្ជាប្រឡងរាល់វិញ្ញាសាប្រឡងมันអាចចេញខុសគ្នាដូចមេឃហើយនឹងដីនោះទេអ្វីដែលចេញមកគឺមានលំនាំដូចគ្នាដោយគ្រាន់តែខុសគ្នានៅកម្រិតពិបាកតិចតួចតែប៉ុណ្ណោះនៅពេលដែលអ្នកទាំងអស់គ្នាយកវិញ្ញាសាចាស់ចាស់មករៀនធ្វើតាមមានទាំងវិញ្ញាសាមានទាំងដំណោះស្រាយស្រាប់ហើយបូកផ្សំជាមួយនឹងមូលដ្ឋានគ្រឹះមួយចំនួនដែលអ្នកទាំងអស់គ្នាបានចេះពីជំនាញទី1វាអាចធ្វើឲ្យអ្នកទាំងអស់គ្នាអនុវត្តជំនាញទី2នេះបានយ៉ាងរលូនវិញ្ញាសាចាស់ចាស់បូកជាមួយនឹងដំណោះស្រាយអ្នកទាំងអស់គ្នាអាចរកបាននៅបណ្ណាគារឬនៅតាមប្រព័ន្ធអ៊ីនធឺណិតរួចយកមកធ្វើឲ្យបានច្រើនសាច្រើនដងនោះអ្នកទាំងអស់គ្នានឹងអាចមានមូលដ្ឋានគ្រឹះគ្រប់គ្រាន់នៅក្នុងការប្រឡងឲ្យជាប់បានហើយហើយដើម្បីទទួលបានលទ្ធផលខ្ពស់សូមតាមដានជំហានបន្ទាប់ជំហានទី3ស្រាវជ្រាវលំហាត់ផ្លែកផ្លែកក្រោយពេលដែលអ្នកទាំងអស់គ្នាចេះលំហាត់ដែលគេចេញឆ្នាំចាស់ចាស់រួចហើយការស្រាវជ្រាវលំហាត់ផ្លែកផ្លែកថ្មីថ្មីពិតជាដើរតួយ៉ាងសំខាន់នៅក្នុងការកំណត់លទ្ធផលនៃការប្រឡងរបស់អ្នកទាំងអស់គ្នាជាទូទៅក្នុងវិញ្ញាសាប្រឡងតែមានលំហាត់ពិបាកមួយឬក៏ពីរសម្រាប់ឲ្យសិស្សពូកែឬសិស្សដែលព្យាយាមខ្លាំងធ្វើយកពិន្ទុគម្រប់លក្ខខណ្ឌបាននិទេសល្អប៉ុន្តែយើងក៏ចាំបាច់ក្នុងការធ្វើលំហាត់ទាំងនោះបានដូចគ្នាដូច្នេះការស្រាវជ្រាវលំហាត់ផ្លែកផ្លែកក៏យើងត្រូវតែគិតដូចគ្នាជាងអាចទៅរៀនបំពេញជាមួយគ្រូស្រាវជ្រាវនៅតាមប្រព័ន្ធអ៊ីនធឺណិតឬជាមួយមិត្តភ័ក្តិជាដើមតែមុននឹងដល់ជំហាននេះសូមប្រកាសថាអ្នកបានចេះច្បាស់ជំហានទី1និងជំហានទី2រួចមកហើយជំហានទី4ប្រឹងឲ្យអស់ពីលទ្ធភាពនិងថែរក្សាសុខភាពជំហានចុងក្រោយនេះជាជំហានសំខាន់ដែលអ្នកត្រូវតែមានគឺការខំប្រឹងប្រែងអនុវត្តនៅ3ជំហានខាងលើអ្នកអាចកាត់បន្ថយការដើរលេងកាត់បន្ថយការលេងហ្គេមផ្សេងៗមកប្រឹងពង្រឹងនៅ3ជំហានខាងលើចាំថាទោះបីក្បួនល្អយ៉ាងណាក៏ដោយបើអ្នកខ្ជិលនោះអ្នកនឹងមិនទទួលបានអ្វីឡើយក្រៅពីការសោកស្ដាយឬស្ដាយក្រោយតែប៉ុណ្ណោះហើយមួយទៀតសូមថែរក្សាសុខភាពព្រោះបើអ្នកឈឺនោះអ្នកនឹងខាតពេលអត់ប្រយោជន៍ហើយអាចឲ្យអ្នកបរាជ័យមុនការប្រឡងមកដល់ទៀតសរុបមកវិញ4ជំហានខាងលើខ្ញុំជឿជាក់ថានឹងអាចជួយឲ្យអ្នកទាំងអស់គ្នាទទួលបានលទ្ធផលល្អនៅក្នុងការប្រឡងប្រសិនបើអ្នកអនុវត្តតាមយ៉ាងខ្ជាប់ខ្ជួនហើយលទ្ធផលល្អយ៉ាងណានោះវានឹងអាស្រ័យទៅលើកម្រិតនៃការខំប្រឹងរបស់អ្នកទាំងអស់គ្នាតែប៉ុណ្ណោះ